បុរសម្នាក់បើករថយន្តដឹកបន្លែសុកសុកស្រាប់តែគាំងបេះដូងស្លាប់នៅកណ្ដាលផ្លូវបុរសម្នាក់បើករថយន្តទៅដឹកអីវ៉ាន់ស្រាប់តែខ្យល់គោស្លាប់នៅក្នុងរថយន្តចំកណ្ដាលស្ទប់បង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងសមត្ថកិច្ចកាលពេលវេលាម៉ោង 3:30 នាទីទៀបភ្លឺថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2024នៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមកែងផ្លូវ261នៅចំណុចស្ទប់ទឹកល្អដែលស្ថិតនៅសង្កាត់ទឹកល្អទី1ខណ្ឌទួលគោករាជធានីភ្នំពេញបុរសរងគ្រោះឈ្មោះផង់ម៉ាក់ឡាហៅម៉មអាយុ37ឆ្នាំមុខរបរលក់ដូរនៅម្ដុំអូដឹមមានស្រុកកំណើតនៅឃុំច្បារមនស្រុកច្បារមនខេត្តកំពង់ស្ពឺតាមប្រភពព័ត៌មានពីក្រមគ្រួសារសពបានឲ្យដឹងថានៅមុនពេលកើតហេតុប្តីរបស់គាត់បានបើករថយន្តម៉ាក់សាំយ៉ុងធ្វើដំណើរចេញពីម្ដុំអូដឹមឆ្ពោះទៅទិញអីវ៉ាន់អំពិលទុំនៅផ្សារនាគមាសលុះមួយសន្ទុះក្រោយមកស្រាប់តែមានទូរស័ព្ទខលមករូបគាត់ថាប្តីរបស់គាត់បានស្លាប់នៅក្នុងរថយន្តទៅហើយសង្ស័យជាករណីកៀងបេះដូងទើបគាត់ប្រញាប់ប្រញាល់មកទីតាំងកើតហេតុកន្លែងកើតហេតុភ្លាមៗតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋបានឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញជនរងគ្រោះបើករថយន្តម៉ាក់សាំយ៉ុងពណ៌ខៀវពាក់ស្លាកលេខភ្នំពេញតាមបណ្ដោយផ្លូវកម្ពុជាក្រោមក្នុងទិសដៅពីលិចទៅកើតក្នុងល្បឿនតិចៗហើយក៏បានឈប់នៅចំណុចស្ទប់ប្រជាពលរដ្ឋអ្នកដំណើរឃើញដូច្នោះក៏មានការសង្ស័យស្រែកសួរនាំដែរតែជនរងគ្រោះមិនឆ្លើយតបទៅប្រជាពលរដ្ឋនាំគ្នាអង្រន់ជនរងគ្រោះដាស់ជនរងគ្រោះមួយសន្ទុះសង្ស័យថាជនរងគ្រោះកៀងបេះដូងទៅតាក់ទងទៅនគរបាលប៉ុស្តិ៍ចុះមកទីតាំងកន្លែងកើតហេតុភ្លាមៗប្រភពព័ត៌មានបានបន្តទៀតថាគណៈពេលកម្លាំងសមត្ថកិច្ចនគរបាលចុះមកទីតាំងកើតហេតុភ្លាមកម្លាំងសមត្ថកិច្ចបានឆែកឆេរដោយឃើញទូរស័ព្ទជនរងគ្រោះហើយក៏បានតាក់ទងទៅក្រុមគ្រួសារដើម្បីមកកន្លែងកើតហេតុភ្លាមផងដែរក្រោយពេលកើតហេតុសមត្ថកិច្ចបានតាក់ទងទៅកម្លាំងជំនាញសមត្ថកិច្ចនគរបាលរាជធានីភ្នំពេញធ្វើកសលវិច័យទើបដឹងថាជនរងគ្រោះស្លាប់ដោយសារជំងឺកៀងបេះដូងសពជនរងគ្រោះត្រូវបានសមត្ថកិច្ចប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតអណេកអូតូមានលក់នឹងទទួលកម្មង់ឡានអគ្គិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 988 234